លោកអគ្គអភិបាលជូសេបអាសាទប្រធានក្រុមអន្តរសភាលោកអភិបាលព្រះសហគមន៍កាតូលិកប៉ាគីស្ថាននិងជាអភិបាលនៃព្រះសហគមន៍អ៊ីស្លាមាបាត់និងអារ៉ាវ៉ាន់ផានីបានលើកឡើងថាអំពើហិង្សាមកលើក្រុមអ្នកមានជំនឿលើព្រះគ្រីស្ទគឺនៅប៉ាគីស្ថានកើតមានឡើងដដែលជាដដែលនៅក្នុងបទសម្ភាសជាមួយនឹងវិទ្យុវ៉ាទីកង់ញូលោកអគ្គអភិបាលបានថ្លែងថាអំពើហិង្សាមកលើក្រុមគ្រីស្ទបរិស័ទដែលបានកើតមានឡើងម្ដងហើយម្ដងទៀតកន្លងមកនេះគឺដោយសារតែសកម្មភាពគ្មានការផ្ដន្ទាទោសលោកអគ្គអភិបាលបានមានប្រសាសន៍បែបនេះនៅក្រោយពេលដែលមានអំពើហិង្សាជាក្រុមមួយបានកើតមានឡើងប្រឆាំងនឹងទីកន្លែងសក្ការៈបូជានិងលំនៅឋានរបស់គ្រីស្ទបរិស័ទជាក្រុមបានកើតមានឡើងនៅក្នុងទីក្រុងចារ៉ាន់វ៉ាឡានៅភាគខាងកើតនៃប្រទេសអំពើហិង្សានេះបានផ្ទុះឡើងនៅពេលដែលក្រុមមូស្លីមបានចោទប្រកាន់មនុស្ស2នាក់ពីបទបង្កផលប៉ះពាល់ដល់កំពីកូរ៉ាន់របស់ពួកគេហើយនៅក្នុងអំពើហិង្សានេះផ្ទះគ្រីស្ទបរិស័ទចំនួន80ខ្នងនិងព្រះវិហារចំនួន20កន្លែងត្រូវបានបំផ្លាញកាលពីសប្តាហ៍មុន